ូមិបានទទួលនៅពិធីលាព្រះម្ចាស់ដល់ចិត្តស្មោះត្រង់នៅពេលយប់ដែលព្រះម្ចាស់ព្រះយេស៊ូវត្រូវគេបញ្ជូននោះព្រះក៏បានយករូបបានរូបបានអរប្រគុណរួចហើយព្រះបានកាយរូបបានដោយមានព្រះបន្ទូលថានេះហើយជារូបកាយរបស់ខ្ញុំដែលកាយសម្រាប់អ្នករាល់គ្នាចូលធ្វើកិច្ចនេះទោះជាសក្តីរំលឹកពីខ្ញុំចុះក្រោយបានបរិភោគរួចហើយនោះទ្រង់ក៏យកពែងបែបដូច្នោះដែរដោយមានព្រះបន្ទូលថាពែងនេះជាពែងនៃសញ្ញាថ្មីដោយនៅឈាមរបស់ខ្ញុំដែលបានបង្ហូរមកសម្រាប់ការលុបបាបដល់អ្នករាល់គ្នាចូលធ្វើដូច្នេះរាល់វេលាណាដែលអ្នកផឹកទោះជាសក្តីរំលឹកពីខ្ញុំចុះបាទនៅវេលាណាដែលកូនទាំងអស់គ្នាបានបរិភោគនោះបាននេះផឹកពីពែងនេះនោះមានឈ្មោះថាកូនបានប្រកាសពីសក្តីសុពតរបស់ផងរំចាក់ប្រហូតដល់ព្រះនិងជាមកវិញគុណសូមអរគុណទ្រង់ហើយគុណសូមអធិដ្ឋាននៅសក្តីអធិដ្ឋានដែលទ្រង់បានបំរីអោព្រះបិតានៃយើងខ្ញុំដែលគង់នៅឋានសុខអើយសូមអោយព្រះនាមទ្រង់បានបោះសត្វសូមអោយរីកទ្រង់បានបន្តសូមអោយមហាតីទ្រង់បានសម្រេចនៅលើផែនដីដោយនៅឋានសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសដែលកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមគំនុំយើងខ្ញុំទៅក្នុងសេចក្តីរបស់ព្រះអង្គតែសូមប្រោះឲ្យយើងខ្ញុំរីពីសេចក្តីក្រវិញបរិយទេស្តានិងស្រីល្អជាតិរបស់ផងត្រង់នៅអកលជានិច្ចអាមែនThank you.
sạch sâu hỏi bạn thật chuộng nếu không chứng được tự đại biên hóa chá trên dự sức kinh tế bảo sản cùng sắp cả tình tự gặp cùng phụ sống nếu không chứng đại biên hữu chuẩn phụ sọc thái. Amen. Sống, và niềm tuông đại diện cho chuẩn của sọc trái.